ដំនឹងបន្ទន់ដំនឹងបន្ទន់ទឹកទន្លេនៅភូមិភាអេសានឡើងជិតដល់ចំណុចប្រកាសអាសន្នអាញាធិអំពីវនៀមឲ្យប្រជាពលរដ្ឋត្រៀមរកទីទួលមានសវត្ថភាពផងសវាកុមប្រេមតវលមកកាន់នីតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard គណៈកម្មាធិការបាគ្រប់គ្រងក្រុមមហាតរាយខេត្តមណ្ឌលគិរី อำเภอบารតនគិរីอำเภอวณีวដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេអូបាទសំទោដងអូទន្លេនិងតំបន់ត្នាបងាយប្រជុំនិងទឹកជំនន់ទឹកភ្លៀងដោយសាររយៈពេលប្រមាណថ្ងៃមកនេះភ្លៀងនៅតាមបន្តធ្លាក់ជាប់ជាប្រចាំហេតុដូច្នេះសូមបងប្អូនប្រជាពលរដ្ឋមានស្មារតីយកចិត្តទុកដាក់អំពីសកសវណ្ណធាភិបក្រុមគ្រូសាជាពិសេសមនុស្សចាស់ និងកូមាជាវៀងរងគ្រោះធណៈដោយជាយថាហេតណាមួយផ្សេងផ្សេងកាត់ឡើងក្នុងករណីមានតម្រូវការចាំបាច់សូមដំណេកដំណងទៅកាន់អាញាធមមូលដ្ឋាននៅបាទតាមទីកន្លែងរៀងរៀងខ្លួនលោកឧបាណាប្រធានមន្ត្រីបាទធនធានទឹកខេត្តរតនគិរីបានប្រាំបណ្ដាញនាសាព័រមីនឲ្យដឹងតាមរយៈប្រព័ន្ធទូរគមនាគមន៍នៅព្រឹកថ្ងៃទី9ខែសីហានេះថា នៅក្នុងទឹកទន្លេមិនតាន់លិចផ្ទះរបស់ប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេនៅឡើយទេនៅសាលតាពីម៉ែតទៀតទេនឹងប្រកាសសំណហើយលោកបានបញ្ជាក់ទៀតថាសូមអោយបងប្អូនប្រជាពលរដ្ឋមានការប្រងប្រយ័ត្នទាំងអស់គ្នាជាពិសេសចំលៀសสัตว์ពីហណៈទៅទីទួលមានសវត្ថិភាពផងអញ្ចឹងបងប្អូនទាំងអស់គ្នាបានសង្ឃឹមថាដំណឹងនេះ បងប្អូននឹងធ្វើការចាយក្រម្លេចបាទបន្តទៅទៀតនៅបងប្អូនបាទធ្វើការចាយក្រម្លេចបន្តទៅទៀតបាទមានអីនេះគ្រាន់តែថាតំណែងនេះគឺជាតំណែងសម្រាប់បងប្អូនយើងនៅខាងរតនគិរីមណ្ឌលគិរីបាទទឹកឡើងខ្លាំងបាទខ្វះតាមបន្តិចគេទេគឺប្រកាសអសំណហើយអញ្ចឹងអាញាធរហ្នឹងគឺលោកបានប្រកាសប្រាប់បាទប្រកាសប្រាប់ថាគួរតែបាទអឺត្រៀមរកកន្លែងទីទួលមានសបត្តិភាពឲ្យ បាទទីទួលមានសវត្ថិភាពមហោញអញ្ចឹងបងប្អូនទាំងគ្នាតើដឹងតឹងបញ្ហាទឹកភ្លៀងនេះនៅកម្ពុជាយើងឃើញថាតាមរយៈពេលចុងក្រោយគឺរងផលប៉ះពាល់មែនតើបាទគ្រប់វិស័យມັນថាកសិកម្មឧស្សាហកម្មហីទេបាទគឺប៉ះពាល់មែនតើកម្ពុជារបស់យើងដោយសារតែបញ្ហាបាភ្លៀងជាប់ជាប់គ្នាច្រើនពេកបាទលេងភ្លៀងជាប់គ្នា7 8ថ្ងៃអីប្រិមត្តបាទរឹកអីទឹកមិនឡើងបាទនេះគឺជាការប៉ັດ អាយភ្លៀងខ្លះទៅជុំការលេង10ថ្ងៃជាប់គ្នាអីប្រហែលបាទណា4ថ្ងៃ3ថ្ងៃអីមានអីនៅទេបាទហើយអាចដើរបើកថ្ងៃទេបាទប្រហែលថ្ងៃនេះបាទប្រហែលថ្ងៃនេះអញ្ចឹងបងប្អូនអត់គ្នាតេតោងតឹងតាមកម្មវិធីនេះក៏មានតែប៉ុណ្ណាដែរជាចុងក្រោយបាទសូមជម្រាបលា